តោះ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 បងប្អូនណាណាណាតោះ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 មកនិយាយគ្នាលេងតោះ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 ក្រាស់គេក្រាស់យើងហ្វេនគេហ្វេនយើងប្តីគេប្តីយើងមកតោះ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 សែមួយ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 អូអៃដលបាទអៃដលអឺអូខ្ញុំឡាយផលិតផលលក់លេធានាថាលៀបលេខ្ញុំហើយនិយាយពីស្បែកមុខសភ្លឺអាលងស្រិលហ្មងបាទអូនៅឯនៅកំឡោះឯនៅស៊ីនណាអូហើយអៃដលនៅគ្នាម៉េចអូនៅតែឯងមួយអ្នកភ្លេងនឹងឯងធានាបងប្អូនធានាមកលេមកសមកឈ្គូសមកចេញឯងអាចារ្យស្អីហែងអាចារ្យមុខឡើងខ្មៅឯងមកឡាយលក់លេអត់ម៉េចហាបាទហើយឈួតម៉េចមុខឡើងខ្មៅឯងទៅឡាយលក់លេអាណាគេជឿពងឲ្យគេសែមួយសែមួយសែមួយអើយអញគេផាត់មុខឲ្យសគេធ្វើម៉េចឲ្យសតែពេលយើងឡាយលក់លេតែអាណាមិនដាច់អាណាគេមុខឡើងខ្មៅដូចខ្មោចចឹងខ្ញុំមកឡាយនេះអើយអញឲ្យដឹងគិតអាហ្នឹងវាមានភាពតាក់ទាញណាវាថ្មីតាក់ទាញហ្នឹងឯងតាក់ទាញគេវាយហ្នឹងណាមកមុខអ្នកលក់ឡើងខ្មៅដូចខ្មោចឯងមកលក់ផលិតផលលក់លេលក់អីទៅណាទៅយកលេយកអីឲ្យគេចំចូលក្នុងណាណាចង់អត់បាន41 41ទេចុះអត់មាន41 41អីណាហ្នឹងក្រាស់គេក្រាស់យើងឯងណែអេចំមែនណាកូនចៅនេះបើបានថាស្អីឲ្យវាម៉ាត់ពីរម៉ាត់ឲ្យតែនិយាយអីតិចអត់បានគឺថាវាប៉ិនខឹងប៉ិនញាក់ញាក់ហ្មងអាមួយនេះនេះពិបាកហ្មងណាឈប់ឥឡូវឡាយផ្លែសិនឡាយលក់លេផ្លែសិន Hello បងហ្នឹងឯងឈប់ចាំផ្លែតកុំតាន់អានណាចាំខ្ញុំលាបលេឲ្យមើលខ្ញុំខ្ញុំប្រាប់បងឯងខ្ញុំអ្នកលក់លេគឺថាលេរបស់ខ្ញុំវិញណាអូលាបតែមួយថ្ងៃឃើញសមិនមួយថ្ងៃតែកន្លះថ្ងៃតែលាបថ្ងៃហ្នឹងស្អែកឡើងឃើញសឡើងចាំងខ្ញុំប្រាប់បងឯងទៅនេះចាំខ្ញុំលាបឲ្យមើលអាហ្នឹងណាយកមកគេមូលកមមូលអីហើយគេយកមកដល់គេលាបណែគេលាបចែណែហ្នឹងណាហ្នឹងគេលាបចង់ឲ្យគេលូកលាបចេនេះនេះហ្នឹងហ្នឹងឯងអូហ្នឹងឯងហ្នឹងឯងបងអាហ្នឹងគេលាបហើយណាគេលាត់លាបណាបងឯងលាបឲ្យសប់លាបឲ្យកន្លែងណាបងឯងចង់សអីលាបទៅហ្នឹងឯងកលៀនក៏បានដែរបងលាបកលៀនលាបតាណាសតាហ្នឹងធ្វើស្អីហាធ្វើអីលាបលេលាបលេទៅលាបលេឡាយលក់លក់លេក៏លក់ខ្លួនលក់ឡើងលក់លេយីគេឡាយលក់លាបលេឲ្យអ្នកអ្នកតែឡាយទៅហ្នឹងឡាយឡើងហ្នឹងលក់លេហ្នឹងអើហ្នឹងឯងគេលក់លេហ្នឹងឯងគេលាបឆេនេះនេះនេះចាំបាច់លាបដល់ថ្នាក់ហ្នឹងពេកលាបតែដៃតែជើងមកហើយថៃគេលក់ចឹងឯងគេលាបចឹងឯងឲ្យគេដឹងយីចាបងអរគុណអូយគេថាបែអរគុណទេប្រពន្ធអញបែអរគុណទេបងមានប្តីនៅមានហើយនេះអញប្តីវានេះជុំឯងឯងទិញលេក៏ឯងទិញប៉ុនអញអញឲ្យទៅនិយាយមួយអ្នកអតិថិជនគេណាវាច្បាច់សួរឯងមានប្តីនៅទៅអីអតិថិជនគេទិញលេរបស់យើងណាឲ្យស្ងៀមទិញលេវាមិនសួរលេមកកំប៉ុងម៉ានសួរឯងមានប្តីនៅអូយខ្ញុំឆ្ងល់ណាស់នេះឯងប្រច័នលេមកកំប៉ុង30រៀល35អើ35ចាបងហ្នឹងហើយអាហ្នឹងគេលាបនោះលាបគ្រប់កន្លែងហ្មងសោះមើលមើលត្រឹមអញបានហើយនេះនេះឲ្យមើលបានហើយសាច់ឡើងខ្មៅនេះគេមិនជឿបងហ្នឹងហើយបងអាលេហ្នឹងណាលេហ្នឹងលាបទៅឃើញស្បែកបងឯងសហ្នឹងឯងលាបកលៀនក៏សដែរបងគូតសដៃសជើងក្រិនគូតក៏លាបបាត់ដែរវីបងឯងជួយលើករបស់ប្រពន្ធកុំផ្អាប់របស់ប្រពន្ធមើលឯងថ្ងៃក្រោយបើលាបលក់លេនលាបធ្លៀកឲ្យចិត្តចិត្តចេះមកអូយស្រៀកចិត្តចិត្តណាគេឃើញសាច់តែរបស់គ្រឿងល្អគេទិញហើយចាំឲ្យគេឃើញសាច់ធ្វើស្អីអូយមែនទេបងឯងតយើងបញ្ចេញខ្លះបានគេដឹងឥឡូវនេះគេទេមកទេមកទិញលេអត់ទេទេឯងទេមកមានការអីហើយប្រពន្ធអញនៅផ្ទះអូគេកំងលេឃើញនេះអីអញ្ចឹងណាអាឡូបងចាហ្នឹងហើយបងអញ្ចឹងចាំខ្ញុំឲ្យឲ្យប្តីខ្ញុំយកឲ្យណាគេកំងមកមកមកបានហើយចឹងបងអរគុណបងកំង3កំប៉ុង3កំប៉ុង1គីឡូកន្លះយកមកយកទៅឲ្យណាណែឥឡូវបងយកទៅឲ្យឈប់ឡាយឈប់អីឈប់ឡាយហើយតាអូខេអ្នកទាំងអស់គ្នាបាយបាយបាត់ឡាយគេនេះគេឆេគេលីបអញផ្លាច់ពីក្រោយនឹងហើយអូយមកតាចំចានេះព័ត៌មានស្អីដំណឹងបាត់កូនស្រីអីយ៉ា ខ្ញុំបាទឈ្មោះលូសៀនបុកនាងខ្ញុំឈ្មោះលឹមជួយដេបានបាត់កូនស្រីឈ្មោះតោតត្រៈថធិហិចនាងវៈទាទានិរហិចនាងសក្សិរិកៅហៅមីកច្រឹបងាប់អាវែងម៉េះបាទផិនភៈកម្ពស់1.7ម៉ែត្រស្បែកខ្មៅសម្បុរសនៅលើថ្ងាសមានក្របកំភ្លើងចំនួន8គ្រាប់ជាំយៈបាត់ខ្លួនជាមួយនឹងម៉ូតូមួយគ្រឿងម៉ាកសង្ការេចង្កូតស្ដាំស៊េរីឆ្នាំ1996ឡើងតែមត្រីមសង់2017បើបងប្អូនណាឃើញយកមកឲ្យខ្ញុំវិញខ្ញុំបានមានសគុណជាទីកប់ចិត្តគឺទឹកសុទ្ធ2ដបងាប់អាហួសចិត្តអើយចឹងមកថាថ្ងៃនេះទេឲ្យគេយកលេមកបើថាសង្ស័យអាក្រុមហ៊ុនលេមួយទៀតនោះបងប្អូនទិញលាបអត់ដែរត្រូវទិញឲ្យប្អូនខ្ញុំប្អូនខ្ញុំធ្វើសំណងលាបអត់ដែរត្រូវលាបទៅនៅខ្មៅទៀតបងបងអ្នកកំងលេបាទបាទនេះបងយកមកឲ្យបាទ 3ខ្លងមួយខ្លង35 3ខ្លងប្រហែលបង 20រៀលបង20រៀលមួយខ្លង35 3ខ្លងវា80រៀល 8ទេបាទតែ8 8ទេចឹងហ่าហើយមានមែនមកប្រអប់ចឹងបាទហ្នឹងហើយបងកំងប្រហែល3ខ្លង 3ខ្លងមិននៅសល់មកប្រអប់ហ្នឹងហើយសល់មកប្រអប់ហើយបងឯងធ្វើការមិនចឹងមើលមិនទេហៅតកែទៅបើបងឯងយកមកប្រអប់ហ្នឹងទៅលាបសិនទៅអាឡូចាយឥឡូវចាយមកដោះស្រាយមើលនេះខ្ញុំឲ្យយក3ប្រអប់ឥឡូវមិនបាច់ទេអីលាបមកខ្លងសិនទៅហេវាគង់តែសទេសាច់យើងសពងសទេមិនបងមិនមិនមានការអីខ្ញុំកំង3ប្រអប់ឥឡូវចាឥឡូវយកមក3ប្រអប់ឯតាឥឡូវចាយមើលខ្លួនឯងនៅសល់តែមួយប្រអប់អើឯងមិនសល់តែមួយប្រអប់ចឹងបងលាបអស់2ប្រអប់អីអូយពីណាគេឲ្យបងឯងលាបគេឲ្យយកឲ្យភ្ញៀវនេះអូយលោកអីលោកហើយមិនបានលាបហើយមិនបងឯងលាបខ្ញុំឆ្ងល់ណាស់នេះ ពេញលេការពារកម្ដៅថ្ងៃឲ្យបងជិះម៉ូតូមក5ថ្ងៃលាបការពារហ្នឹងហើយអូយអញហើយអញថាឲ្យយកលេយកមកឲ្យគេ3ខ្លងឥឡូវសាមួយខ្លងបងឯងគិតមិនមួយគេបងឯងយកលាបអស់ហើយណាឲ្យលាបមួយខ្លងសិនទៅអស់ចាំឲ្យទៀតទៅអូយបានឥឡូវឥឡូវសុំទោសណាបងប្តីខ្ញុំគាត់អត់ដឹងប្តីខ្ញុំគាត់អត់ដឹងហ្នឹងហើយជួយសម្រួលគាត់ឲ្យស្រួលបួលតិចហើយខ្ញុំកំង3ប្រអប់បានប្រអប់ឥឡូវខ្ញុំយកមកប្រអប់សិនណាឥឡូវបងឯងយកប្រអប់ហ្នឹងលាបគូតសិនណាណាអត់ទេខ្ញុំយកលាបឲ្យកបីផ្ទះខ្ញុំហ៎ស្រឡាញ់កបីពេកអូយណោះគេមានលុយណាហើយខ្ញុំឆ្ងល់មកឯងនេះថ្ងៃក្រោយកុំធ្វើចឹងណាលឿនបើចង់លាបប្រាប់ខ្ញុំខ្ញុំយកឲ្យការពារកម្ដៅថ្ងៃអើយលោកកាយមកទៅផ្ទះចាប់ហើយចាប់ហើយទៅបាទសូមអរគុណសម្រាប់ក្រុមកំប្លែងបាទប្រចាំកម្មវិធី A1 TV របស់យើងហើយរាល់ពាក្យពេចន៍កំហុសឆ្គងកាយវិការតាំងណាក៏សូមអន្តរភ័យទោសផងដែរជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលជម្រាបលាបាយបាយ